ហើយញ៉ិនជីទី3ក្រុមសម្ដេចយោហ៊ុនសែនរដ្ឋមន្ត្រីនៃកម្ពុជានៅល្ងាចថ្ងៃទី5ខែឧសភាឆ្នាំ2023និងអញ្ជើញជាអធិបតីក្នុងពិធីបើកប្រកួតកីឡាស៊ីហ្គេមលើកទី32នៅពហុកលៈឋានជាតិមរតកនៃជូពិធីនេះក៏មានការចូលរួមជាភ្ញៀវពិសេសផងដែរដោយលោកថងលូនស៊ីសូលីតប្រធានរដ្ឋឡៅ សម្ដេចតេជោហ៊ុនសែនជាចរពអន្តរជាតិនៅកម្ពុជានៅល្ងាចថ្ងៃទី5ខែឧសភាឆ្នាំ2023នឹងអញ្ជើញជាអធិបតីក្នុងពិធីបើកការប្រកួតកីឡាស៊ីហ្គេមលើកទី32នៅពហុកីឡាឋានជាតិមរតកដាជូ ពិធីនេះក៏មានការចូលរួមជាភ្ញៀវពិសេសផងដែរដោយលោកថងលុនស៊ីស៊ីលីតប្រធានរដ្ឋឡៃព្រឹត្តិការកីឡាប្រវត្តិសាស្ត្រស៊ីហ្គេមលើកទី32នៅកម្ពុជាធ្វើជាម្ចាស់ផ្ទះត្រូវបានរៀបចំប ਾਕ យ៉ាងអធិកអធមដោយមានការចូលរួមដោយកីឡាករជាតិអន្តរជាតិប្រតិភូមកពីបណ្ដាប្រទេសសមាជិកថ្នាក់ដឹកនាំនានាតំណាងទូតនានាក៏ដូចជាសាធារណជនដែលចូលរួមគ្រប់គ្រងរាប់មើលអ្នកក្នុងព្រឹត្តិការប្រកួតស៊ីហ្គេមនៅកម្ពុជាឆ្នាំ2000 23កម្ពុជាចូលរួមប្រកួតក្នុង36ប្រភេទកីឡានិងកីឡាសម្ដែងមួយប្រភេទគឺកីឡាបាល់ទាត់លើតុក volleyball ក្នុង36ប្រភេទកីឡាមានកីឡាយុទ្ធគុណដែលមាន6ប្រភេទកីឡារួមបញ្ចូលគ្នាដូចជាកីឡាប្រដាល់គុណខ្មែរកីឡាគុណឡបុក្កតោកីឡាអានិសកីឡាជឺជិតស៊ូកីឡា kickboxing កីឡាវូវៀណាមដូច្នេះបើគិតរួមប្រភេទកីឡាសរុបមានចំនួន40 មួយប្រភេទកីឡាក្នុង SEA Games លើកទី32នេះ លោកបញ្ជាក់បន្ថែមថាប្រតិភូកីឡាកម្ពុជាត្រៀមចូលរួមប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023មានចំនួនសរុប1203អ្នកក្នុងនោះកីឡាករនិងគ្រូបង្វឹកមិន្ទ្រីជំនួយបច្ចេកទេសចំនួន1136អ្នកបន្ទាប់ពីរងចាំអរិយ្យពេ64ឆ្នាំប្រតិការប្រកួតកីឡាស៊ីហ្គេមជាប្រតិការកីឡាធំបំផុតនៅកម្ពុជាបានអនុញ្ញាតឲ្យប្រជាពលរដ្ឋទទួលបានសម្បត្តិច ው ទស្សនៈដោយមិនកាត់ថ្លៃ គណៈអ៊ីនធឺណិតត្រូវបានបំពាក់ឲ្យប្រាស្រ័តដោយសេរីប៉ុន្តែទោះជាយ៉ាងនេះក្តីពហុកលាឋានជាតិមរតកណាចូដែលជាសម្បត្តិផលថ្មីរបស់រដ្ឋថាភិบาลកម្ពុជាក្រោយជំនួយរបស់សាធារណរដ្ឋប្រជាមានិតចិនអាចគត់មនុស្សបានប្រមាណត្រឹមជាង60000នាក់ប៉ុណ្ណោះថ្ងៃត្បិតតែកម្មវិធីបើកព្រឹត្តិការស៊ីហ្គេមលើកទី32ចាប់ផ្តើមនៅថ្ងៃទី5ខែឧសភាឆ្នាំ2023ក៏ប៉ុន្តែគណៈប្រតិភូ កាលានិងកីឡាករបរទេសមួយចំនួនចាប់ផ្ដើមចូលមកប្រទេសកម្ពុជាតាំងពីថ្ងៃទី22ខែមេសាឆ្នាំ2023មកម្លេះហើយមានប្រភេទកីឡាមួយចំនួនបានដំណើរការប្រកួតជាបណ្ដាម្ដងៗដោយមានការចូលរួមអបអសាទរយ៉ាងច្រើនក៏កពីសํานักទស្សនវិជ្ជានិងអន្តរជាតិដែលស្នេហាកីឡាផងដែរ បើតាមឧត្តមស្នេហ៍ឯឆាយកំខឿនអក្សរស្នងការងនិងជាអ្នកណំពៀតអក្សរស្នងការដ្ឋនគរបាជាតិពិនិត្យជារួមក្នុងអំឡុងពេលប៉ុន្មានថ្ងៃនេះបរិយាកាសទូទៅពាក់ព័ន្ធដល់ព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះមានភាពល្អប្រសើរជាពិសេសការងារធានាសន្តិសុខសំដាប់ធ្នាប់សាធារណៈនិងរបៀបរៀបរយសង្គមត្រូវបានយកចិត្តទុកដាក់ខ្ពស់កត់ទាំងដំដាយផ្លូវធ្វើដំណើររបស់គណៈប្រតិភូនិងកីឡាករកីឡាករនីកម្លាំងสนៅទីកន្លែងប្រកួតក្នុង លိုင်းវគ្គខាត់សោមសាក់លបងត្រូវបានធានារក្សាសន្តិសុខសណ្ដាប់ធ្នាប់របៀបរៀបរយនិងសុវត្ថិភាពទាំងស្រុងស្ថានភាពដ៏ល្អប្រសើរនេះគឺអាស្រ័យដោយ1ការដឹកនាំដ៏ឆ្លៀសវៃប្រកបដោយការច្នៃប្រឌិតរស់រវើករបស់ប្រមុខរាជរដ្ឋាភិបាលនិងការចាត់ចែងរៀបចំរបស់ខេមសុកដែលជាយន្តការដឹកនាំដ៏សំខាន់ក្នុងព្រឹត្តិការណ៍នេះពីការដាក់ចេញនៅផែនការនៃការដឹកនាំប្រកបដោយការឯកភាពនិងមានសមត្ថភាពទៅទូខខត្រូវខ្ពស់របស់ គណៈបញ្ជាការសន្តិសុខនិងសนับสนุน៣កិច្ចសហការពីគ្រប់ស្ថាប័នអង្គភាពកងកម្លាំងនិងអញ្ញាធមមានសមត្ថកិច្ចពាក់ព័ន្ធក្នុងការចាត់តាំងអនុវត្តផែនការប្រកបដោយការបដិញ្ញាចាត់ខ្ពស់ជាពិសេសកិច្ចខិតខំប្រឹងប្រែងព្យាយាមរបស់កងកម្លាំងគ្រប់ថ្នាក់ គ្រប់ផ្នែកពពន់ក្នុងកិច្ចធានិសុខវត្ថុភាពសម្រាប់ប្រតិការដើម្បីការពីនិងលើកស្ទួយកិត្តិយសជាតិ4ការចូលរួមយ៉ាងច្រើនកកពីសំណាក់ប្រជាពលរដ្ឋរាប់ទាំងការយុកយលអសិស្រ័យការចូលរួមគ្រប់គ្រងដល់វិស័យកីឡាមានអរិយាប័តសក្តីថ្លៃថ្នូរដែលបានបង្រាញ់ឲ្យឃើញពីមនតនភាពជាតិក្នុងនាមជាម្ចាស់ផ្ទះ